សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅសិនទីអស់ហើយមែនអាដាតដាតឡៃគេវត្តជាទឹកចាទឹកពីទឹកអីចឹងណាចាអងតិចទៀតឥឡូវមានអារម្មណ៍ហ្មងថាហ្វេនខំអង្គុយចាំមើលចាថ្ងៃនេះ Lady and Gentleman Boy and Girl Gay and Lesbian អូខេចាគុនច្រើនចាយើងស្វាគមន៍ទាំងអស់យើងមានបងខ្លះគាត់ Gay បងខ្លះគាត់ Lesbian ចឹងណាចាកុំអោយស្វាគមន៍តែលោកពូអ្នកមីងចឹងណាអរគុណចាស់ជំរាបលាចាអត់បានលុយសូមបន្ថែមសិនចាអត់បានលុយឲ្យទេខ្ញុំសូមខិតតែទៅរួមហើយឆ្លងកណ្ដាលចេតនាផងដែររសាតែពិធីកោបាត់គោនេះខ្ញុំពេញចាអញ្ចឹងទៅនេះខ្ញុំរៀបបង្ហាយគាត់តិចណាចាអរគុណសូមប្រាប់ថាស្រឡាញ់បងប្អូនទាំងអស់គ្នាអរគុណនៅសប្ដាហ៍នេះបងប្អូនបងប្អូនមិនស្រឡាញ់នេះខ្ញុំទេក៏ខ្ញុំមិនស្រឡាញ់បងប្អូនដែរអរគុណច្រើនចាអត់បានលុយឲ្យទេអរគុណគាត់ណាបងប្អូនក៏ស្រឡាញ់យើងខ្ញុំមិនស្រឡាញ់គាត់តែគាត់ស្រឡាញ់យើងស្រឡាញ់គាត់វិញអរគុណតាអរគុណគាត់ស្មានរសាពេលវេលារបស់យើងមានកំណត់ចឹងអាចគ្រប់លាបានណាថ្ងៃក្រោយចាំឲ្យតែនិយាយនៅផ្ទះខ្ញុំថ្ងៃនៅផ្ទះខ្ញុំមកម៉ៅបានហើយពីអូនឯងជួលលុយយើងទៅនិយាយនៅផ្ទះហើយជួលជួលហ៎ជួលតែពេលនិយាយនៅត្រូវហ្វ្រីមានឯនេះបុកផឹករហូតផឹកអរគុណច្រើនចាសម្រាប់តែអ្នកនៅមួយទៀតមកសម្រាប់បងប្អូនទាំងអស់គ្នាស្លាញ់ធំធំពេលខ្លះយើងលេងសើចតែចង់ឲ្យបងប្អូនសប្បាយសាញូចាតើក៏គិតរេរួចទេលោកឯងមកហ្នឹងមិនបិទទេខ្ញុំនៅណាអត់ទេអត់ទេតែខ្ញុំអាចបិទមួយទួអីនិយាយញ៉ៃទៅបានទេចុះវែកមុនមិនទួនៅហ្នឹងបិទអត់ទេអត់បិទទេនៅគេហីបើចង់បិទមួយគេមែនអាចកំលោចទីលោកសេនាភីកិត្តិយសចៅវគ្គក្រោយបើកាសយើងនឹងប្រគំតន្ត្រីជួយជាមួយលោកអាចជួយនិយាយទេស៊ីម៉ៅមកតែលើកគេបញ្ញាប់នេះគេហៅមកច្រៀងសោះចង់ទៅដើមអរគុណបងបងស្រីមានកដោជូនកូនស្ម័គ្រឯងបងអូកដោធំណាស់លោកវ៉ៃឡាប៉ប៉ុណ្ណាហ្នឹងគាត់ដើរទៅក្រោយហីគាត់ជួយទៅឲ្យជំនាញឆាកនោះមិនហៅគាត់នៅមុខទេគាត់ដើរទៅក្រោយហីបងឲ្យចាំមកអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលទស្សនាជាមួយកម្មវិធីរបស់យើងវគ្គក្រោយបងប្អូននៅបាន
បានបាទចាសូមជួយរកគូឲ្យខ្ញុំមួយមើលលោកគ្រូចាំបានអីចាំបានគូអូបាទគូខ្ញុំសុំពីកោបាទគូបាទចាំបានគូហើយខ្ញុំមិនសំជាគូនឹងគាត់ទេចាបាទដល់ពេលដល់ដល់ពេលអត់ទេលោកគ្រូដោយសារគាត់ជាបងប្រុសខ្ញុំអូបងប្រុសចាបាទបាទត្រឹមបងប្រុសគូបាទបាទបើមិនតាន់អត់មើលតនណាអត់តនអត់តនអត់តនចឹងចឹងចង់ចេះថាទៀតអត់បាទបាទយ៉ានេះកាក់ក៏បង្ហាញនេះកាក់ហ្នឹងលោកកងហ្នឹងជប់ឲ្យបាត់ជប់ឲ្យបាត់កាក់តែម្ដងចាំមើលណាលោកគ្រូលោកគ្រូលោកគ្រូជប់មកនៅក្នុងពោះខ្ញុំឬក៏យ៉ាងម៉េចដែរអត់ទេកាក់មែនទេបងបាទកាក់មែនទេណាចាទីជីតចាហាយប្រដក់មួយមួយបាត់តែប្រដក់សម្រាប់មិនចង់ជិះតាដានពីទីបាទបាទបាទយកដាក់មួយបាទបាទមួយបាទដាក់ក្នុងកណ្ដាលហ្នឹងហើយកាក់ហ្នឹងបាទអត់ដឹងទេបាទពីសបាស្គីសិនបាទស្គីហ្នឹងបាទគេកាក់ក្នុងហ្នឹងបាទចារឹងរឹងចារឹងបាទបាទបាទគាត់ហ្នឹងមកចាបាត់ទី2ទៀតបាទបាត់លើមកអូបាត់លើមកបាទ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 បាត់លើមកបាត់លើមកអុយហើយយើងយើងឲ្យមានឆ្នាំតិចបាទឲ្យមានឆ្នាំតិចណាកាក់នៅហ្នឹងកាក់នៅណាបាទបាទកាក់នៅនៅចាបាទបាត់មកបាត់ពីរជាន់មកបាទបាទយើងបាទមកមួយមួយហើយដាក់ឡើងហើយរួចហើយយើងបាត់ពីរួចយើងបាត់ពេជ្របិទសិលមកយើងមួយណាតែមកមួយឈីអូបាត់កាក់បាត់ហើយបាទអរសាទរទៅដៃទៅហ៊ូយទេអរលីងបាទអរទេទៅណាហ៊ូទៅណាទៅណាចង់ចេះអត់ចង់ហ៊ូចង់ចង់ចង់ទៀតសពតែណៃគាត់មួយបាទបងមើលតែណៃមួយនេះណៃត្រីមូនកាក់មួយណាកាក់ក្រដាស់មួយណាណែបាទបាត់ចេះបាត់បាទបាត់ចេះបាត់ហើយបាត់ទីខ្លួនស្នាមកាក់ណាអូឲ្យវាស្នាមគាត់បាទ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 បាត់ចេះហើយអាពេលយើងបាត់បាត់ចេះហើយអាពេលយើងបញ្ឈរមកវាធ្លាក់អូបាទបាទទីទីហាត់តិចអូខេតែបងបងតែមើលមិនឃើញបាទគេឃើញតែស្នាមកលើហ្នឹងតែកាក់នៅហើយយើងថាយកពេជ្របាទបាទក្នុងដែរយើងយកបាទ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 អូនេះបាទហាក់ថាសៀរហាសកម្មបាត់ដៃទៅហាក់តែម្ដងបាទចឹងទៅហាក់ថែតិចណាបាទបាទបាទអរគុណព្រោះបើសិនជាមានបងប្អូនចង់ហាត់បាទក្បាច់ឈឹងឈៀងគួរអាចតាក់ទងតាមមិត្តបាទបើសិនជាមិត្តយុវ័យចង់ចេះសៀរហាកម្មសូមតំណាក់ម្ដងទូរស័ព្ទរបស់ខ្ញុំបាទ086 355 072បាទមានលុយសម្ភារៈចូលជាមហាសកម្មអូបើមានសំរិទ្ធបាទអរគុណគ្រូចា៎ដល់ហើយបងរៀនទៀតនេះបងបើហាត់លៀនចេះព្រៀនចេះព្រៀនតែម្ដងបាទហើយជាពិសេសមានទទួលកម្មវិធីដូចជាគុកកម្មាដូចជាសំផតដែលកម្មវិធីផ្សេងផ្សេងមានទទួលសម្បាញ់ប្រហែលបាទបាទកុំភ្លេចលេខសាប់សូមបញ្ជាក់ជូនខ្ញុំនេះ086 355 752 បាទអរគុណអរគុណច្រើនជូនពរពីទីកោតាំងពីកាន់តាឡា3បាទអរគុណគ្រប់អរគុណអរគុណច្រើនពីចាស់កាប់ក្រោយសូមជូនពរសូមអរគុណដល់ស្ថានីយ៍ CNC ដែលបានមកពីយុគរបស់ KAP បាទបាទអរគុណសូមសូមជូនគ្រូជិតបៃឡាទៀតបាទបាទជម្រាបលាគ្រូជំនាញខាងក្រៅជម្រាបលាបាទអរគុណពីកម្មវិធីសូមសរា